សួស្តី បងប្អូន ថ្ងៃនេះ លោកគ្រូ មាន វីដេអូ មួយ សិក្សា អំពី វិធាន ក្នុងការ គណនា ឬ ការ៉េ ដោយ មិន ប្រើ ម៉ាស៊ីន គិត លេខ ខ្លឹមសារ ហ្នឹង គឺ នៅ ក្នុង មេរៀន ថ្នាក់ ទី 8 គណិតវិទ្យា មេរៀន ទី 2 ស្វ័យគុណ ចំណុចទី 4.6 ឬ ការ៉េ និង ឬ គូប វា មាន សារៈ សំខាន់ ចំពោះ សិស្ស ថ្នាក់ ទី 8 ហើយ ក៏ចំពោះសិស្សទូទៅដែលគាត់មិនទាន់ចេះគណនាឬការ៉េដែលមិនចាំបាច់ប្រើម៉ាស៊ីនគិតលេខក្នុងការប្រឡងត្រង់កន្លែងនេះមានការប្រឡងមួយចំនួនគាត់គឺមិនទៀមទាឲ្យប្រើម៉ាស៊ីនគិតលេខតែក្នុងការដោះស្រាយរបស់គាត់ពេលដែលគាត់ជួបឬការ៉េបើសិនជាគាត់មិនចេះវិធីនេះទេគាត់មិនអាចបញ្ចេញមួយចំនួនពីរ៉ាឌីកាល់ដែលជាឬការ៉េនឹងបានទេដូច្នេះយើងត្រូវតែសិក្សាទាំងអស់គ្នាឲ្យចេះឲ្យចាំហើយនឹងអនុវត្តលំហាត់ឲ្យបានច្រើនចំពោះឬការ៉េមួយចំនួនដែលយើងអាចដឹងថាឬរបស់វាយើងអាចគណនាបានលឿនដោយចំនួននោះវាតូចតូចអាចគណនាទៅឃើញឬវាយ៉ាងងាយតាមអ្វីដែលយើងចាំបានតែបើសិនជាចំនួននោះធំតើយើងគួរដោះស្រាយវាតាមរបៀបណាអញ្ចឹងវិធីទី1តាមផលគុណនៃកតាបឋមនេះជាវិធី1ក្នុងការគណនាឬការ៉េរបស់យើងឲ្យចេញពីរ៉ាឌីកាល់បានចំពោះការ៉េប្រកបបានន័យថាការ៉េនៃចំនួននោះគឺអាចបញ្ចេញជាឬបានជាចំនួនគត់ឬក៏បានជាចំនួនសានិទានឧទាហរណ៍ដូចជាឬការ៉េនៃ1225 1225នោះវាជាការ៉េប្រកបដែលយើងអាចគណនាបានតើនៅពេលដែលយើងចង់គណនាវាតើយើងអាចដឹងថាតម្លៃវាស្មើនឹងប៉ុន្មានគឺយើងប្រើតាមវិធីទី1នេះទៀមទាឲ្យយើងបំបែកចំនួនរ៉ាឌីកង់ខាងក្នុងវាគឺ1225នេះទៅជាផលគុណកតាបឋមការបំបីជាផលគុណកតាបឋមគឺយើងអាចគណនាបានលឿនរហ័សលុះត្រាតែយើងដឹងពីលក្ខណៈចែកដាច់នៃមួយចំនួនដែលយើងសិក្សាកាលពីថ្នាក់ទី7គឺ1225នេះគឺយើងមិនអាចចែកដាច់នឹង2ទេមូលហេតុវាមិនមែនជាចំនួនគត់គូ3ក៏មិនអាចដែរពីព្រោះផលបូករបស់វាមិនអាចចែកដាច់នឹង3ហើយចំនួនបន្តទៀតដែលជាចំនួនបឋមនោះគឺ5ដែល5ហ្នឹងវាអាចចែកដាច់ដោយសារតែវាមានលេខខាងចុង5អញ្ចឹងយើងអាចចែកវានឹង5ដោយយើងធ្វើផលចែកទៅឃើញផលចែករបស់វាគឺ245ដែលយើងអាចចែកនឹង5បានបន្តទៀតយើងមិនចាំបាច់ទៅជាយាមសាកចែកនឹង2ចែកនឹង3ឡើងវិញទេពីព្រោះបើសិនជាលេខហ្នឹងចែកដាច់នឹង2ឬក៏ចែកដាច់នឹង3អញ្ចឹងម្ល៉េះហើយចំនួនអាខាងលើនេះក៏យើងអាចចែកដាច់ដែរអញ្ចឹងបើសិនជាខាងលើនឹងចែកដាច់ចែកមិនដាច់នឹង2និង3ទេយើងចែកដាច់តែ5នៅពេលដែលចំនួនបន្តទៀតយើងអត់ចាំបាច់គិតពី2 3មកវិញទេយើងគិតពី5ឡើងលើទៅទៀតអញ្ចឹងនៅពេលដែលចំនួននឹងចែកដាច់នឹង5ទៀតគ្រូបានលទ្ធផលរបស់វាគឺ49ដែល49ហ្នឹងគឺយើងមិនអាចចែកដាច់នឹង5បានទៀតទេយើងបន្តទៅដល់7យើងអាចចែកដាច់បាននៅសល់ចម្លើយ7ហើយ7នេះជាចំនួនបឋមស្រាប់ចឹងយើងអាចចែកនឹងចំនួនបឋមខ្លួនឯងគឺបានចម្លើយរបស់វាគឺ1ដូច្នេះ1225ហ្នឹងគឺយើងអាចសរសេរថាវាស្មើនឹង5ការ៉េគុណនឹង7ការ៉េដែល5ការ៉េគុណនឹង7ការ៉េហ្នឹងវាមាននិតសន្ធស្មើគ្នាដូច្នេះគោលរបស់វាយើងអាចធ្វើជាផលគុណបានហើយដាក់និតសន្ធរួមគេហៅថាស្វ័យគុណនៃផលគុណគឺ5គុណនឹង7អញ្ចឹងយើងបានចម្លើយរបស់វាគឺ35ការ៉េអញ្ចឹងត្រង់ចំណុចនេះគឺយើងដឹងថា35ជារឹសការ៉េនៃ1225រួចហើយក៏ព្រោះតែ35ការ៉េហ្នឹងគឺវាស្មើនឹង1225ដូច្នេះ35ជារឹសការ៉េចំណែកឯ1225ជាការ៉េនៃ35អញ្ចឹងយើងអាចគណនារឹសការ៉េបានយ៉ាងងាយដោយចម្លើយរបស់វាគឺស្មើនឹង35ដែលជារឹសការ៉េនៃ1225ចំនួនបន្ទាប់ទៀតគឺយើងនឹងគណនារឹសការ៉េនឹងទៅតាមវិធីថ្មីមួយទៀតណាគឺវិធីទី2
ដែលវិធីទី2ហ្នឹងគឺយើងសិក្សាតាមប្រមាណវិធីចែកចែកឬការ៉េវាខុសពីចែកចំនួនបងយើងដែលយើងធ្លាប់បានសិក្សាអញ្ចឹងចែកឬការ៉េតើគេចែករបៀបម៉េចវាទៅយកចិត្តទុកដាក់កន្លែងនេះឲ្យមែនទែនព្រោះការចែកឬការ៉េហ្នឹងគឺមានសារៈសំខាន់ណាស់ពីព្រោះថាมันត្រឹមតែលេខដែលជាការ៉េប្រកបយើងអាចគណនាទៅចេញជាចំនួនគាត់ឬក៏លេខហ្នឹងមិនមែនជាការ៉េប្រកបដែលយើងមិនអាចបញ្ចេញជាចំនួនគាត់បានន័យថាលេខដែលមានឬការ៉េហ្នឹងបញ្ចេញអត់បានចេញមកខ្ល้ายទៅជាទស្សភាពដែលមានច្រើនខ្ទង់កំណត់លេខមិនបានក៏យើងអាចគណនាតាមវិធីចែកឬការ៉េនឹងបានដែរអញ្ចឹងសំភាននៃការចែកឬការ៉េដំបូងគ្រូសោមជូននៅចំនួនដែលយើងអាចចែកឬការ៉េប្រកបបានអញ្ចឹងអាចចំនួនដែលយើងមិនអាចចែកឬការ៉េប្រកបបានលោកគ្រូនឹងមានវីដេអូឲ្យយើងអនុវត្តចែកលើក្រោយទៀតទាំងអស់គ្នាអញ្ចឹងតាមវិធីចែកឬការ៉េនេះយើងត្រូវចាំថាគេធ្វើអីដំបូងគឺទី1ហ្នឹងគេឲ្យយើងចេះចែកចំនួនណាបែងវាជាសង្កាត់ដែលសង្កាត់របស់វាហ្នឹងគឺមាន2ខ្ទង់រាប់ពីឆ្វេងមកស្ដាំណារាប់ពីចេញពីខ្ទង់រាយមកមុខគឺ2ខ្ទង់អញ្ចឹងអាខ្ទង់ខាងមុខហ្នឹងវាអាចមានតែមួយខ្ទង់ទេអញ្ចឹងអាខ្ទង់ក្រោយធ្វើម៉េចឲ្យ2ណាឲ្យមាន2ខ្ទង់ហើយខ្ទង់ខាងមុខអាចមាន1ឬក៏មាន2បន្ទាប់មកទៀតគឺយើងទៅស្វែងរកចំនួនណាចំពោះសង្កាត់ខាងមុខនេះយើងអាចស្វែងរកចំនួនណាដែលការ៉េរបស់វាអាចស្មើឬក៏តូចជាងនោះដែលយើងអាចធ្វើផលដកបានដោយប្រមាណវិធីចែកធម្មតាអញ្ចឹងយើងយកបានទាំង2ដោយសារតែ2ការ៉េគឺវាស្មើនឹង2គុណ2នេះគឺស្មើ4ដែល4ហ្នឹងតូចជាង7យើងមិនអាចយក3បានពីព្រោះថា3ការ៉េវាឡើងដល់93ការ៉េ9វាធំជាង7ដូច្នេះយើងអត់ត្រូវយកវាទេអញ្ចឹងយើងយកចំនួនណាដែលតូចជាងតែបើស្មើអាចយកបានបើស្មើនឹង7ទាំងដងអាចយកបានបន្តមកទៀតក្រោយពីយើងយកចំនួននឹងបានហើយ2ហ្នឹងគឺជាលទ្ធផលរបស់វានៅខ្ទង់ទី1ឬខ្ទង់ដំបូងខ្ទង់ដំបូងហើយប្រមាណវិធីដែលត្រូវធ្វើបន្តគឺគេយក2ហ្នឹងគុណនឹង2ស្មើ4នេះទៅដកចេញពី7ខាងតួខាងមុខនេះដកចេញពី7នេះអញ្ចឹងយើងដកចេញបានណាដែលយើងអាចធ្វើផលដកត្រង់កន្លែងនេះហើយដែលលោកគ្រូមិនឲ្យយកចំនួនដែលធំជាងទេហើយក៏មិនតូចជាងខ្លាំងពេកយកឲ្យគៀកគៀកបំផុតដូចយើងចែកលេខចឹងអញ្ចឹងនៅពេលនេះគឺយើងអាចធ្វើផលដកបានដោយយើងយកចំនួនហ្នឹងដកគ្នាទៅសល់3ចំណែកឯខ្ទង់បន្ទាប់ទៀតគឺយើងត្រូវទម្លាក់តែការទម្លាក់ហ្នឹងគឺឲ្យយើងទម្លាក់ម្ដងមួយសង្កាត់មិនមែនមួយខ្ទង់ដោយវិធីចែកទេគឺមួយសង្កាត់ដែលមួយសង្កាត់ពីរខ្ទង់ដូច្នេះហើយទម្លាក់ម្ដងពីរខ្ទង់គឺយើងបានចំនួន29ពីក្រោយទៀតសរុបទៅបាន329បន្តមកទៀតពីបានការទម្លាក់រួចហើយយើងមកធ្វើប្រមាណវិធីសិនទើបយើងទៅស្វែងរកចំនួនដើម្បីបន្ថែមនៅខ្ទង់បន្តយើងមកធ្វើប្រមាណវិធីគឺដោយប្រមាណវិធីហ្នឹងគេគ្រាន់តែយកលេខ2នេះដែលយើងគុណគ្នាចេញពីការ៉េហ្នឹងគឺយើងមានលេខ2គុណនឹងលេខ2ដែលចំនួនបន្ទាប់ហ្នឹងគឺគេយកអាចំនួនផលគុណនេះមកបូកបញ្ចូលគ្នាវិញគឺ2បូក2បានចម្លើយ4ណាកុំច្រឡំ4ខាងនេះណា4ខាងនេះគឺសម្រាប់យកមកដកទេតែ4នេះគឺយកសម្រាប់បន្ថែមខ្ទង់មួយទៀតបាទគឺបន្ថែមខ្ទង់ពីក្រោមនឹងទៀតដើម្បីរកចំនួនណាដើម្បីធ្វើការបន្ថែមទៅធ្វើឲ្យមានផលគុណរបស់វាស្មើនឹង329ឬក៏តូចជាងនេះតែតូចជាងមិនឆ្ងាយទេគឺប្រហាក់ប្រហែលអញ្ចឹងនៅពេលដែលយើងយក2បូក2បានចម្លើយ4នឹងជាខ្ទង់10ដែលយើងត្រូវបន្ថែមខ្ទង់រាយហើយគុណនឹងចំនួនដែលយើងត្រូវបន្ថែមនេះដើម្បីឲ្យវាបានលទ្ធផលតូចជាងឬស្មើនឹង329អញ្ចឹងធ្វើម៉េចថែមលេខ1ក៏បានលេខ2ក៏បានរហូតដល់លេខ9ឬក៏ថែមលេខ0ក៏បានតែមិនអាចថែម10ទេណាគឺថែមត្រឹមតែខ្ទង់មួយខ្ទង់ដែលជាខ្ទង់រាយហ្នឹងគឺតែថែមឲ្យបានផលគុណរបស់វាតូចជាង329អូខេអញ្ចឹងនៅក្នុងចំនួននេះយើងអាចថែមបានត្រឹមតែ7ទេអត់អាចដល់ទៅ9ឬក៏8ទេណាថែមបាន7ដែលយើងផលគុណរបស់វាគឺស្មើនឹង329ត្រឹមណាដោយសារលេខហ្នឹងវាអាចបញ្ចេញទៅ
đạch ó chân thò chạy bảo viết cứ đạch ó tay bờ sân chỉ lệ nhưng mình ai chạy đạch ó thế miền này tha chùm luôn đại dương mình tranh bị ra đi cao nó cứ chia chùm luôn đại chia chùm luôn mình tu tập hiện mình ai cầm nọ tuồng bàn về mình ai cầm nọ tuồng bàn mình tuồng tràn lệ khó khó nè mình chân trong chùm này ní dương chạy tức khơi tha lệ bờ dương thôi phò đỏ bàn nè hai chùm luôn đại dương mình thái nè cứ lấy bảm pi nếp chi chấm lai bản tuột nhé chấm lai này tuột bản tuột nhé dương đạm mà lơ phong chấm luôn đại dương bản thèm thì muốn dương rộp bàn pi côn năng pi à lấy dương thèm đại dìa chấm luôn rộp bàn bẩm pel chứ dương côn năng bẩm pel chắc là chấm luôn đại pi năng lên pel nói chuyện tuông đại dương xe bản to đồng bay khai thì chia chấm lai này rực cà rê bảo dương chắc dương thưa phật đạo tới dương khơi tha chấm lai bảo viết ma sôn lại nít chỉ gặp tiếng tuột trong cầu hai chấm lai sờ rộp mốc cứ hoạt miệng ấy trời tầm lẹ thiệt tế cứ chấm lai rực cà rê bảo viết cứ smile chỉ mùi nồng một phẩy pel nhưng anh ăn tiêm tuột làng vinh bán đôi con đại dương một phẩy pel nó tự côn làng phẩy pel đã khơi bằng pel rồi một phẩy buồn đại chia đại bằng rực cà rê này làm pi rồi một phẩy buồn nó cứ smile làng phẩy pel chân đi chia bị thi chạy rực cà rê mùi đại dương tao chỉ tu tế sầm rập cả kẹn ở nia rực cà rê hay miền nước nông lâm xa cầm thì sắc sang bảo dương đại dương thị trán mình sẽ bán cho chất túc đã tề tỏ pe dương làng tịch nạn mình tuột tức chụp nông bài nhà nông tràn đập ra mà sinh kết lệ ok chẳng lực rô nâng miền vị thi chạy rực cà rê mùi tiết cắt lấy nè ủ tự hò mùi tiết đầm bầy ao ba chiếng món cứ rô miền trầm buồn rồi sấm tốc làm buồn pon pi rồi đập trầm mùi chẳng nơi trong cái này ní dương chạy chia sừng cắt bảo viết cứ ban rồi hốt pi tung pình đại miền pi sừng cắt không được sừng cắt pi tung pình và tôm mất tiết dương phơi cá chạy chẳng chầm nuôn khăng bốc nè cứ cài sấp pi đại dương trơ rô cà rê này cài sấp pi nữa ngọ cà rê này bảo mát đại việt nơi cái bài cài sấp pi chẳng được nông pi mùi rồi đập trầm buồn dương từ trăm mấy ban tha cà rê bao viết mà nâng phần màn chẳng chầm nai giải lê đại nơi cái bài cài sấp pi chừng kê cứ cà rê bao dương rồi hốt đập từ trầm buồn cà rê cứ smart bài sấp mùi chẳng chầm lai đầm bông bao dương cứ trầm buồn đại chia cả vừa phạm vị thí kỳ vô phạm bốn côn nâng phạm bốn xa mà bài mùi chẳng vô bài mùi nó một đọ vì cả sạp bì nâng chênh thế cứ đọ tới dương ban chùm lai bảo dương cứ đọc mùi và cứ bài sạp mùi dương ai dùng một đọ bán chùm lai đọc mùi hay tùm lẹ mùi sẵn cắt tiết cứ tùm lẹ đọc phạm mùi bắt tốt bây giờ tùm lẹ đọc phạm mùi hay dương phơ phát bột lên đài phát bột lên bảo dương nó cứ dương dục bạm buồn ít tới bốc nâng bạm buồn nâng ái đâm bầy khai tới chiếc tung kháng mục nè, cứ đọc bạm bầy hai dương nâng rộp chùm luôn để trời bằng thêm để chi chùm lái xâm rạp chùm lái nâng nông rực cà rê chân mùi bà sân chi dương thêm mùi tung tiết ní đa tu chi mùi rồi bài sập tay mình đang thập bài sập bà màn tế hai dương côn nâng chùm luôn nâng bạm lại chân mùi rồi bài sập hay ní là hốt đo tâm mùi buồn mùi rồi đọc bạm bùi chân chừng ái rộp bàn nè tha trời đạp bằng màn nó thua mất ao chấm lai để dương rô ở khơi nó tối chiêng mùi phần mà rồi đọc bằng mùi chân dương nâng thua ca bằng thaym lệ bằng mùi bằng thaym lệ bằng mùi hay dương tiên tuột phó côn nâng tức sạp tại khơi mùi phần mà rồi đọc bằng mùi trầm để lệ những ai bên trên piranical bán cứ thua phó đỏ tới bàn xâm nọ sồn chân lệ những ai bên trên bán chân chấm lai để dương rô bằng nó cứ trầm mùi đại tung từng pi bảo biết cái sự mang cái sự trầm mùi chẳng những thôi phật đọ làm bậc tiếng tuột hay chấm lại trong cõi cứ cái sự trầm mùi chỉ được khởi này làm buồn con pi đội đọc trầm mùi chẳng còn nắng ba sân chia ôn miền chấm ngõ lấy bộ này sụp bàn hay mùi tiết chỉ diêm thôi làm hạt ở bàn chả ăn tức cả đời trái những việc cần tới tuột chẳng mồn chẳng ở cồn